ប្រព័ន្ធម៉ូទ័រផលិតអគ្គិភ័យខ្ញុំសូមណែនាំទៅកាន់បងបងដែលគាត់មានរោងចក្រសហគ្រាសបាទឬក៏អាគារឬក៏ឃ្លាំងឬក៏ស្តុកពាក់ព័ន្ធទៅនឹងប្រព័ន្ធម៉ូទ័រផលិតអគ្គិភ័យនេះគឺយើងទទួលរៀបទាំងខ្នាតតូចទាំងខ្នាតធំឬក៏ខ្នាតមធ្យមមិនថាបងប្អូនមានទំហំឃ្លាំងឬក៏អាគារប៉ុណ្ណាទេគឺយើងត្រូវសិក្សាជូនបងប្អូនរហើយទទួលរៀបជូនបងប្អូនហើយពាក់ព័ន្ធទៅនឹងប្រព័ន្ធម៉ូទ័រផលិតអគ្គិភ័យនេះគឺវាដើរតួសំខាន់មែនទែនក្នុងការបង្ការបាទអគ្គិភ័យមួយចំនួនដែលឆាបឆេះដោយយថាហេតុដែលយើងមិនដឹងបងប្អូនណាចុះបើសិនជាយើងមានប្រព័ន្ធម៉ូទ័រផលិតអគ្គិភ័យមួយសម្រាប់ឃ្លាំងរបស់យើងសម្រាប់អគាររបស់យើងវាពិតជាងាយស្រួលមែនទែនបានន័យថាយើងមានហានិភ័យភ្លាមភ្លាមគឺយើងអាចធ្វើការផលិតបានទាន់ពេលវេលាចំពោះប្រព័ន្ធម៉ូទ័រផលិតអគ្គិភ័យនេះបាទគឺយើងមានទទួលរៀបពីតូចរហូតដល់ធំបើសិនជាបងប្អូនមានតម្រូវការអាចតាក់ទងមកកាន់ក្រុមការងារក្រុមប្រឹក្សាបច្ចេកទេសនិងផ្ដល់យោបល់ជូនបងប្អូនទៅតាមការប្រើប្រាស់ជាក់ស្ដែងទៅតាមទំហំការងារឬក៏ឃ្លាំងរបស់បងប្អូនជាក់ស្ដែងខ្ញុំមានប៉ុណ្នេះបាទសូមអរគុណ។